ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាស្ត្រីទី1កូរ៉េខាងត្បូងជូនកាដូពិសេសបំផុតនេះដល់ BTS ដើម្បីអបអរភាពជោគជ័យក្រុមចាសបង្ហាញខ្លួននៅអង្គការសហប្រជាជាតិក្រៅពី BTS ក៏មានការចូលរួមពីស្ត្រីទី1របស់កូរ៉េខាងត្បូងលោកស្រីគីមជុងសុកដែរវត្តមានរបស់លោកស្រីគីមនៅពេលនោះគឺដើម្បីអបអរការសម្រេចបាននៅជោគជ័យក៏ដូចជាទទួលបានកិត្តិយសពីអង្គការសហប្រជាជាតិថ្ងៃនោះដែរស្ត្រីទី1របស់កូរ៉េបានអង្គុយជាប់ BTS ពលគឺនៅខាងឆ្វេងដៃរបស់ V ជាមួយគ្នានោះដែរលោកស្រីក៏បានបង្ហោះសារអបអរចាអបអរមានន័យមួយថាពិតជាមានមោទនភាពណាស់សូមអបអរដោយស្មោះអស់ពីចិត្តចំពោះអ្នកទាំងអស់គ្នាតាមរយៈចម្រៀងរបស់ពួកគេ BTS បានក្លាយជាតំណាងយុវវ័យសម័យថ្មីឲ្យក្លាហានងើបឈរតតាំងនឹងរឿងរ៉ាវអនាគតដ៏ស្មុគស្មាញរបស់ពួកគេដើម្បីអបអរនឹងពេលវេលាមហាកិត្តិយសនេះលោកស្រីគីមជុងសុកក៏បានជូនកាដូដល់សមាជិកចាត់ដល់សមាជិកទាំងអស់ក្នុងក្រុមនៅនាឡិកាដៃដែលធ្វើឡើងជាពិសេសនិងមានន័យបំផុតសម្រាប់លោកប្រធានាធិបតីមុនជីតអ៊ីនចាផ្នែកខាងមុខនៃនាឡិកាមានហត្ថលេខារបស់លោកមុនឯផ្នែកខាងក្រោយមានសរសេរអក្សរគិតប្រជាជនមុនគេចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា